ព្រះអង្គចន្ទនីនិមន្តទៅកាន់ខេត្តជាប់ព្រំដែនទាំង4ដើម្បីបន្សាបរឿងចម្រូងចម្រាសបំរត្រីកោន CLV តាមផ្លូវព្រះពុទ្ធសាសនាដើម្បីធ្វើឲ្យភាពស្ងប់ស្ងាត់និងការរួបរុំគ្នាជាតិតែមួយកុំឲ្យមានការបែកបាក់សាមគ្គីខ្មែរនិងខ្មែរគ្នាឯងរឿងតំបន់ត្រីកោន CLV ព្រះអង្គចន្ទនីបានចេញមុខជាចំហសម្រាប់និមន្តទៅកាន់ខេត្តទាំង4ភាគឦសានក្នុងសប្តាហ៍នេះគោលបំណងនៃការនិមន្តទៅទីនោះរបស់ព្រះអង្គគឺដើម្បីចូលរួមក្នុងវិស័យអាណាចក្រដែលកំពុងតែមានទុក្ខព្រោះពុទ្ធចក្រនិងអាណាចក្រត្រូវដើរទន្ទឹមគ្នាបើអាណាចក្រមានទុក្ខពុទ្ធចក្រក៏មានទុក្ខដូចគ្នាដែរព្រះអង្គចន្ទមុនីនិមន្តទៅកាន់ខេត្តទាំងមូលនេះចាប់ពីថ្ងៃទី20ខែសីហានេះគឺក្នុងគោលដៅស្វែងយល់ពីស្ថានភាពពិតនៅលើទីតាំងដីជាក់ស្ដែងនិងធ្វើធម្មទេសនាបែបអប់រំចិត្តកុំឲ្យមានមនុស្សកើតទោសៈមោហៈដោយសារតែការយល់ខុសបតាមសារសម្លេងរបស់សម្ដេចនាយកហ៊ុនសែនតាម Telegram សម្ដេចបានបញ្ជាទៅថ្នាក់អភិបាលខេត្តទាំង4គឺក្រចេះស្ទឹងត្រែងរតនគិរីនិងមណ្ឌលគិរីត្រូវចាំទទួលព្រះអង្គឲ្យបានល្អក្នុងនោះសម្ដេចក៏បានផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋចង់ទៅពិធីចិត្តឬទីឆ្ងាយចូលរួមជាមួយព្រះអង្គតាមជំនឿដែលបងប្អូនជឿមុនពេលព្រះអង្គនិមន្តចេញទៅព្រះអង្គចន្ទមុនីមានសង្ឃដីកាថារដ្ឋាភិបាលមិនមានគម្រោងណាមួយកាត់ទឹកដីខ្លួនឯងទៅឲ្យបរទេសនោះឡើយបើមានគំនិតកាត់ដីឲ្យគេដដែលចាំបាច់បង្កើតគម្រោងនាំវែងឆ្ងាយធ្វើអីកាត់ឲ្យគេស្ងាត់ស្ងាត់តែម្ដងទៅវាចប់ទៅហើយតែអ្វីអ្វីដែលព្រះអង្គកំពុងតែកាត់ក្តីកង្វល់នោះគឺការនិយាយគ្នាស្ដាប់លែងបានដែលអាចធ្វើឲ្យបែកបាក់ជាតិកាន់តែធំសត្រូវជិតខាងមើលងាយយើងកាន់តែខ្លាំងដូច្នេះសូមឲ្យប្រជាពលរដ្ឋទាំងមូលនិយាយស្ដាប់គ្នាដោយភាពស្មោះត្រង់នាំគ្នារួបរមសាមគ្គីគ្នាបង្កលផលប្រយោជន៍ជាតិជាធំដើម្បីអភិវឌ្ឍប្រទេសជាតិយើងទាំងអស់គ្នាទាំងឡាយត្រូវចាំណាគ្មានប្រទេសណារីកចម្រើនទៅបានដោយការនិយាយស្ដាប់គ្នាមិនបានទេទើបខ្ញុំកណាលខ្ញុំរួយបារម្ភក្រែងលោកខ្មែរស្ដាប់គ្នាលែងបានក្រែងលោកខ្មែរលែងជឿជាក់លើខ្មែរគ្នាឯងក្រែងលោកខ្មែរចាញ់ល្បិចនៅបរទេសដែលឆ្លៀតឱកាសលៀបខ្ជុងឲ្យខ្មែរជុលគ្នារវាងខ្មែរឲ្យប្រជាពលរដ្ឋឆ្លោះប្រកែកនឹងរដ្ឋាភិបាលឲ្យរដ្ឋាភិបាលត្រូវតម្រូវយ៉ាងចាំបាច់ត្រូវតែទប់ទល់នឹងប្រជាពលរដ្ឋខ្លួនឯងនោះប្រទេសយើងនឹងធ្លាក់ចូលទៅដល់ក្នុងយុគអន្តរកាលមួយដែលខ្មៅងឹតហើយពិបាកនឹងស្រោចស្រង់ណាស់សូមឲ្យអស់លោកទាំងអស់ជឿជាក់ថាគ្មាននរណាដែលស្រឡាញ់ស្នេហាជាតិជានណាទេប៉ុន្តែគ្រប់គ្នាសឹកតែមានទស្សនៈរៀងខ្លួនសូមឲ្យយើងកុំឈរទៅលើទស្សនៈខ្លួនឯងហើយចោទប្រកាន់លើទស្សនៈអ្នកដទៃថាសឹកតែជាខុសសឹកតែជាការក្បត់នោះសូមឲ្យយើងកលែកមើលពីភាពចាំបាច់ដែលយើងត្រូវតែធ្វើឬក៏មិនចាំបាច់ដែលយើងត្រូវតែធ្វើក្នុងពេលបច្ចុប្បន្ននេះកាលដែលយើងនិយាយស្ដាប់គ្នាមិនបាននេះជាបញ្ហាធំណាស់ដែលអាចឈានទៅដល់ការបង្ហូរឈាមគ្នាទៀតក៏មានដែរអញ្ចឹងហើយសូមឲ្យយើងនិយាយគ្នាដោយយកចិត្តទុកដាក់និយាយគ្នាដោយភាពច្បាស់លាស់កុំឲ្យមានភាពជ្រុលនិយមកុំឲ្យមានភាពងងើរហូតដល់និយាយស្ដាប់គ្នាលែងបានតែយើងក៏លើកមើលទៅគម្រោងសិលអេវីនេះមិនមែនជាការកាត់ទឹកដីទេបើការកាត់ទឹកដីវែងឆ្ងាយអញ្ចឹងដដែលកាត់ឲ្យគេតាំងតែពី79 80មកវាស្រួលមិនចាំបាច់ដល់ទៅកើតយើងគ្រប់គ្នាមកទុកឲ្យយើងមានប្រជាជនច្រើនដើម្បីតវ៉ាប្រឆាំងគ្នាឯងអញ្ចឹងទេមិនពេលដែលយើងរួចពីខ្មែរក៏